ហេតុអីក៏ឯងត្រឡប់មកវិញអបាយនៅខ្ញុំបានខ្ញុំបានដូចនេះខ្ញុំទៅបងអាយវាចោលពុកអីណាខ្ញុំសុំអោខ្ញុំធ្វើចឹងអីខ្ញុំក៏ស្រឡាញ់គាត់ដែរពុកអីខ្ញុំទៅបងអាយវាចោលទៅអូពុកអីខ្ញុំធ្វើចឹងអីខ្ញុំធ្វើចឹងអីខ្ញុំសុំអោThank you.
គេមិនអាចអត់ពីបងបានទេខ្ញុំធ្វើចឹងអីខ្ញុំសុំអូ